បឹងមរណៈបឹងចម្លៃនេះគឺស្ថិតនៅក្រោមនីវ៉ូសមុទ្រជាង400ម៉ែត្រហើយអ្នកមិនចេះហែលទៅក៏អាចចម្លែកបានដែរបឹងមរណៈឬមួយក៏សមុទ្រមរណៈតែតាមពិតវាជាប្រភេទបឹងមិនមែនជាសមុទ្រដូចឈ្មោះនោះទេសមុទ្រមរណៈឬមួយក៏សមុទ្ររំបិលគឺជាឈ្មោះដែលគេតាឲ្យបឹងដែលស្ថិតនៅចន្លោះប្រទេសអ៊ីស្រាអែលនិងចូដែនវាមានបណ្ដោយប្រវែង67គីឡូម៉ែត្រនិងទទឹងវែងបំផុតគឺ18គីឡូម៉ែត្រលក្ខណៈពិសេសរបស់បឹងនេះគឺកំហាប់ជារំបិលរបស់វាដែលមានប្រវែងប្រមាណជា 33.7% ដែលធ្វើឲ្យមានរសជាតិប្រៃជាងទឹកសមុទ្រធម្មតាដល់ទៅប្រហែលជា 8.6 ដងវាក៏ស្ថិតនៅក្នុងចំណោមបឹងនិងសមុទ្រដែលប្រៃជាងគេនៅលើលោកផងដែរដោយសារតែកំហាប់អំបិលដល់សម្បើមនេះបឹងនេះមិនអំណោយផលដល់ការលូតលាស់និងការរស់នៅរបស់មច្ឆាជាតិឬរុក្ខជាតិនោះទេពោលគឺវាមានតែបាក់តេរីនិងភាវៈមីក្រូល្អិតល្អិតប៉ុណ្ណោះដែលរស់នៅដូចនេះហើយបានជាគេហៅវាថាជាបឹងមរណៈឬមួយក៏សមុទ្រមរណៈអ្វីដែលកាន់តែផ្លៃជាងនេះទៅទៀតនោះគឺផ្ទៃទឹកដ៏គួរឲ្យស្រស់ស្អាតក៏ដូចជាឆ្នេរនៃបឹងនោះគឺស្ថិតនៅក្រោមនីវ៉ូសមុទ្រដល់ទៅ423ម៉ែត្រណោះដែលនេះមានន័យថាវាស្ថិតនៅកម្រិតកម្ពស់មួយទៀតជាងគេរបស់ផែនដីបឹងនេះគឺមានជម្រៅប្រមាណជា377ម៉ែត្រដែលធ្វើឲ្យវាក្លាយទៅជាបឹងដែលមានជម្រៅជ្រៅជាងគេក្នុងចំណោមបឹងដែលមានទឹកប្រៃខ្លាំងគេក៏បានស្រាវជ្រាវឃើញដែរថាបឹងមានកម្រិតជាតិប្រៃខ្ពស់ជាងបឹងដែលពុំមានផ្លូវទឹកចេញចូលនិងផ្ទុកកំហាប់ចូលជារងក្លរ៉ាយឬមួយក៏អំបិលខ្ពស់ជាងសមុទ្រខាងក្រៅដោយសារតែកំហាប់អំបិលដ៏ខ្ពស់នេះហើយដែលយើងអាចអណ្ដែតខ្លួននៅលើផ្ទៃទឹកបឹងនេះបានយ៉ាងងាយដោយនោះគឺជាដំណឹងដ៏ល្អសម្រាប់អ្នកដែលចង់ហែលទឹកប៉ុន្តែពួកគាត់ក៏ត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់កុំឲ្យទឹកប្រៃនេះចូលទៅក្នុងផ្នែកយសោះតែនេះគឺជារូបភាពពិសេសពិសេសនៃបឹងនេះ